you.
នពីបទជំនួសថ្មីៗរបស់ផលិតកម្មអ្នកស្រីខាងនេះសូមចូលទៅកាន់ Channel YouTube អ្នកស្រីខាងនេះរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងមួយលោកអ្នកនឹងទីទីបញ្ជាក់ថា Add on Notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងមួយលោកអ្នក